បងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះអឺលោកគ្រូចែកជូនលំហាត់ខ្លះខ្លះៗដែលធ្លាប់ចេញប្រឡងកាលពីឆ្នាំ2023បាទពីររ៉ូម៉ាំងគឺផ្នែក limit និងផ្នែកអាំងតេក្រាលអញ្ចឹងយើងនឹងអឺដោះស្រាយទាំងអស់គ្នានៅលំហាត់ពីររ៉ូម៉ាំងនេះបាទឥឡូវហ្នឹងយើងមើលរ៉ូម៉ាំងដំបូងគឺ limit ផ្នែក limit ណាបាទអញ្ចឹងគេថាគេឲ្យយើងគណនា limit ខាងក្រោមអញ្ចឹងគូលើកយក limit កនេះមកមុនយើងមើលប្រធានតិចសិន a ដែល a ហ្នឹងស្មើ limit x ខិតទៅរកបូកអនន្តនៃ x គុណ ln ណានៃ1បូក1លើ x ដោយបំរាប់គេដឹងថា limit x ខិតទៅរក0នៃ ln បូក1លើ x លើ x នេះគឺស្មើប៉ុន្មានស្មើ1អានេះគេប្រាប់រូបមន្តមកហ្មងបាទឥឡូវយើងដោះស្រាយលំហាត់នេះទាំងអស់គ្នាធម្មតាមុននឹងដោះស្រាយ limit យើងមិនត្រូវជួសរៀងមើលតើតើរៀងវារៀងកំណត់ឬក៏មិនកំណត់បើរៀងមិនកំណត់មានតែ7រៀងទេបាទហើយបើយើងជួសតម្លៃលេខរបស់ limit ហ្នឹងទៅចេញតម្លៃលេខឬក៏អនន្តអីហ្នឹងទៅអាហ្នឹងគឺជាចម្លើយយកតែម្ដងបាទតែបើយើងជំនួសទៅឃើញតម្រង0លើ0ណាអនន្តដកអនន្តអនន្តលើអនន្ត1សេគុណអនន្ត0សេគុណ0អនន្តសេគុណ0ឬក៏0គុណអនន្តអាហ្នឹង limit ហ្នឹងឈ្មោះគេឲ្យឈ្មោះថាតម្រងមិនកំណត់បើមិនកំណត់វាមានវិធីសាស្ត្រក្បួនរបស់គេក្នុងការដោះស្រាយបាទឥឡូវយើងមកមើលចម្លើយករបស់គ្នា limit ក a ហ្នឹងបាទអញ្ចឹងគេឲ្យ limit មកប៉ុណ្ណឹងឥឡូវយើងចំនួនរៀងមើលតើតើ limit របស់យើងនេះតម្រងអីនេះយើងមើលឥឡូវបើគូចំនួនអានេះមិន x ខិតទៅរកបូកអនន្តចានេះបានបូកអីបូកអនន្ត ln នៃអីនេះ1បូក1លើអីបូកអនន្តអញ្ចឹងអានេះនៅបូកអនន្តដដែលណាហើយ ln 1បូកម៉ាននេះបូក0ព្រោះលេខលើអនន្តនេះគឺចេញអីចេញ0ហើយ ln 0ស្មើប៉ុន្មាននេះយើងយើងជាងបូកអនន្តអត់សំទោស ln 1ឃើញប៉ុន្មាន ln 1 0អញ្ចឹងតម្រងវាគឺអនន្តគុណ0ឬក៏0គុណអនន្តអញ្ចឹងឲ្យតែចូលតម្រង0គុណអនន្តឬក៏អនន្តគុណ0ចេះយើងត្រូវបំលែងតម្រងវាយ៉ាងម៉េចឲ្យតែចូលជាអីវិញរៀង0លើលើ0វិញបាទអាហ្នឹងបើចេញយើងចំនួនទៅឃើញអនន្តគុណ0អញ្ចឹងត្រូវបំលែងវាជាតម្រង0លើ0គឺអាចតាងក៏បានឬក៏យើងឆ្នៃ limit នឹងក៏បានដែរប៉ុន្តែគ្រូជ្រើសរើសយកតាងចុះបាទឥឡូវយើងមើលយើងតាងបើយើងតាងយើងតាងធ្វើម៉េចឲ្យអាអថេហ្នឹងខិតទៅរក0វិញព្រោះអានេះ x ខិតទៅរកបូកអនន្តយើងយើងតាងជ្រើសរើសអថេថ្មីយើងគ្រូតាងឧបាគ្រូតាងតេចុះបាទតាងតេដើម្បីឲ្យវាចេញ0អានេះអនន្តអញ្ចឹងតមួយចំនួនលើអនន្តបាទយើង x 1លើ x ទៅណាវាចេញ0ណាស់យើងយើងទាញរកតម្លៃអថេ x របស់យើងវិញព្រោះ limit របស់យើងជាប់អថេ x មិនអញ្ចឹងយើងយើងទាញមកបាន1លើអីវិញ1លើតេអញ្ចឹងយើងប្រាប់គេទីមកថាខណៈពេលដែល x ខិតទៅរកបូកអនន្តនេះពេលយើងតាងទៅគេបានតេនឹងខិតទៅរកអីវិញបាទខិតទៅរក0វិញព្រោះយើងយក x ខិតទៅរកបូកអនន្តនេះជំនួសចូលក្នុងអាតេយើងតាំង1លើ x អញ្ចឹងទៅ1លើអនន្តនេះ0អញ្ចឹងតម្លៃតេរបស់យើងខិតទៅរក0វិញអញ្ចឹងគេបាន limit ថ្មីអីឥឡូវយើងមើលបំរាប់ចៃដន្យឲ្យបំរាប់នេះគឺ x ណាវាមាន x អញ្ចឹងអញ្ចឹងយើងតាំងនឹងត្រូវអត់គ្នាយើងឬក៏យើងតាំង x ធំឲ្យចូលបំរាប់គេវិញបាទយើងឆ្នៃ x ធំតែហ្មងទៅចុះដើម្បីចូលបំរាប់គេវិញ OK អញ្ចឹងគ្រូសុំឆ្នៃអានេះបន្តិចដើម្បីចូលបំរាប់វាវិញណាតែ x ធំហ្មងគ្រូសេខុសបន្តិចបាទយើងតាំង x ធំទៅបាទ x ធំស្មើ1លើ x តូចអញ្ចឹងនាំឲ្យ x តូចស្មើ1លើ x ធំវិញអញ្ចឹងខណៈពេល x តូចខិតទៅរកបូកអនន្តនាំ x ធំខិតទៅរក0បាទអានេះតាំងឲ្យដូចមកដូចអ្វីដែលបំរាប់គេប្រាប់នេះបាទព្រោះគេដាក់ចងជើងយើងមកយ៉ាងហើយយើងយើងតាំងតយកតាមគេដែរមិញណាតែយើងសួរតាងអីក៏បានតាអីក៏បានដែរមិនតែចៃដន្យបំរាប់គេប្រាប់ទៅនឹងមួយអញ្ចឹងឆ្នៃទៅនឹងតិចណាយើង OK តោះយើងតទៀតឥឡូវគេបាន limit ថ្មីរបស់យើងនោះបាទ បាទឥឡូវគេបានអីគេ a របស់យើងនេះ limit របស់យើងមិនមែន x តូចទៀតទេគឺ x អីវិញ x ធំព្រោះយើងតាំងតាំង x ធំមកយើង x ធំខិតទៅរក0វិញចឹងអា x នេះយើងជំនួសដោយអីនេះព្រោះយើងទាញហើយហើយ x នេះគឺជំនួសដោយនេះនេះគឺ1លើអីវិញ1លើ x ធំបាទ ln ឬក៏ logarit នៃ2ក៏បានដែរដូចគ្នា1បូកអីបូក x ធំព្រោះយើងតាំង1លើ x តូចនេះស្មើ x ធំមិនយ៉ាងអញ្ចឹងបាន x ធំវិញឥឡូវយើងមើល limit នៃ x ខិតទៅរក0បាទនៃ1នៃ ln 1បូក x ធំលើ x ធំស្មើ1ចានេះដូចគ្នានេះគ្រាន់នេះគឺយក1លើ x ចេញក្រៅអានេះបើយើងដាក់មកដូចតែគ្នាទេមានតែយក x នេះមកធ្វើជាមេគុណវាទៅបាន1លើ x គុណនៃ ln នៃ1បូក x ដូចគ្នាអញ្ចឹងចម្លើយឃើញប៉ុន្មានមកបាទឃើញមួយយកហ្មងវាចូលរូបមុនឲ្យគេឲ្យហ្នឹងហើយតោះអត់បាទអញ្ចឹងប៉ុណ្ណឹងចប់ limit យើងគឺចប់ត្រឹមប៉ុណ្ណឹង OK ចប់មួយគូបន្ទាត់ឲ្យយើងឲ្យស្អាតទេណាបាទចប់មួយអញ្ចឹង limit ទី1ត្រូវបានដោះស្រាយឥឡូវយើងមើលបន្តទៀតពី limit ខបាទ limit ខ3ខ3 limit នៃ x ខិតទៅរកដកផាយលើ2នៃ1ដកស៊ីនីសបាទការ៉េ x លើ2បូក2ស៊ីន x ហ៎បាទឥឡូវគ្រូទៅមើលប្រធានតិចលខុសប្រធាន OK តាមត្រូវហ៎តោះឥឡូវយើងដោះស្រាយដល់គ្នាមកតិចមើលឥឡូវមុនដោះស្រាយយើងមិននិយាយគ្នាឲ្យមិញថាជំនួសអីជំនួសររៀងវាតោះនេះគូមិនត្រង់សោះបាទឥឡូវយើងជំនួសររៀងវាសិនតែយទូទៅដល់ប្រហែល0ឬ0ហ្នឹងទៅអោះសនេះ1ដកសនីការ៉េដកផាយលើ2ចែ2បូក2សនេះដកផាយលើប៉ុន្មានលើ2រំលឹកគ្នាយើងបន្តិចសនីនិមុំដកអាល់ហ្វាគឺចេញមកដកសនីអីគេអាល់ហ្វាបាទអញ្ចឹងអឺអានេះចែកដល់អីអាសនីការ៉េនៃអាល់ហ្វានេះគេអាចសរសេរជាបានសរសេរអំពីរបៀបបាទសនីអាល់ហ្វាទាំងអស់ហ្នឹងលើកជាអីការ៉េនេះដូចគ្នាទេសរសេរបែបហ្នឹងអញ្ចឹងសនីនៃមុំដកអាល់ហ្វាចេញដកសនីអាល់ហ្វាតែអានេះវាលើកជាការ៉េនេះអញ្ចឹងដកលើកជាការ៉េបូកដដែលអញ្ចឹងនៅសល់អីដែរ1ដកសនីការ៉េផាយលើម៉ានដែរផាយលើ2ដែរលេតោះអត់គូសំខាន់តែនឹងបន្តិចអាក្រោមនេះដូចគ្នាអានេះចេញមកបានដកដកគុណបូកដកអញ្ចឹង2ដក2សនីផាយលើ2ហើយសនីផាយលើ2សនី90ប៉ុន្មាននេះមិន1ចាអានេះបាន1ដក1ព្រោះ1ការ៉េនៅ1ដែរអានេះអញ្ចឹង2ដកប៉ុន្មានដែរដក2អញ្ចឹង0លើអី0លើ0បាទ OK យើងដឹងតម្រងណា limit នេះគឺរៀង0លើ0ហើយរៀងមិនកំណត់បាទមិនកំណត់0លើ0អញ្ចឹងរបៀបដោះស្រាយគេយ៉ាងម៉េចយើងរបៀបដោះស្រាយគេទី1និយាយថាបើសិនបើ x limit ហ្នឹងមានតម្លៃ x ខិតទៅរក a យើងត្រូវឆ្នៃអាពាក្យបែងពាក្យយកហ្នឹងឲ្យបានកតា x ដក a ធ្វើម៉េចឲ្យមាន x ដក a ក្នុងកតាហ្នឹងតោះមកយើងសម្រួលកតារួមនឹងចោលគណនា limit ថ្មី limit ថ្មីហ្នឹងយើងជួទៅម្ដងទៀតទៅបើវាចេញតម្រងកំណត់អាហ្នឹងជាចម្លើយតែមកតែបើអត់ទេយើងធ្វើធម្មតាឡើងវិញបន្តទៀតតើបាទឥឡូវយើងមើលអឺ3របស់យើងនេះយើងជំនួសហើយថាដឹងតែរៀន0ឬ0អញ្ចឹង x ពេលនេះខិតទៅរដកផាយលើ2អញ្ចឹងកតាសម្រួលយើងដឹងភ្លាមតែ x បូកប៉ុន្មានវិញបូកផាយលើ2វិញអញ្ចឹងឆ្នៃឲ្យលើឲ្យបានអាក្រមឲ្យបានប៉ុន្តែលំហាត់ limit ទម្រង់បែបនេះបើយើងធ្វើឲ្យចេញជាកតាមានផាយ x ដក x បូកផាយលើ2គឺប្រហែលជាមិនបានទេអញ្ចឹងមានប្រើអថេជំនួយមានថាយើងតាងបាទឥឡូវបើយើងតាងយើងរើសអថេថ្មីមកតាងបើយើងធ្វើ direct ទៅវាអត់ចេញកតារួមទេបាទអញ្ចឹងយើងតាងតាងអី ធម្មតាវាធ្វើ direct ទៅចេញប៉ុន្តែក៏វាពិបាកគិតបន្តិចមិនមែនថាអត់ចេញទេចេញប៉ុន្តែវាបាក់គិតបន្តិចតែបើយើងតាងអថេជំនួយជំនួសទៅឲ្យអថេថ្មីខិតទៅរក0វិញទៅវាស្រួលមើលជាងតោះអត់បាទអានេះមានថាយើងធ្វើតាមផ្លូវមកពីលើចុះក្រោមតាមផ្លូវទឹកធ្លាក់ដល់នេះយើងចាប់ទឹកពីក្រោមឡើងលើវិញវាបាក់បន្តិចបើយើងធ្វើ direct យកតែនេះយើងតាងទៅវាស្រួលជាង OK តោះយើងតាងបាទឥឡូវគ្រូតាង t ហ្នឹងចុះតាង t ស្មើ x ដកឲ្យដកអានេះបើ x ខិតទៅរក a តាង t ស្មើ x ដក a តែអានេះវាដកទៀតហ៎ដកដកបូកបាទផាយលើ2អាហ្នឹងចែកមើលគ្រូរំលឹកបន្តិចបើសិនបើគេមាន limit នៃមក x ខិតទៅរក a ចុះ fx លើ g នេះ x ចឹងទៅអញ្ចឹងបើយើងតាងយើងតាងអមកគ្រូតាង t ចុះស្មើ x ដក a អញ្ចឹងយើងត្រូវទាញរកអថេ x នឹងវិញ t បូកអីវិញបូក a ដើម្បីវាជំនួសចូលក្នុងតម្លៃអនុគមនេះវិញអញ្ចឹងគេបាននៅពេលដែល x ខិតទៅរក a វាបាន t នេះខិតទៅរកអីវិញ0ព្រោះ x ខិតទៅរក a បើយើងជំនួសអានអា x នេះដោយ a ទៅវាដកទៅតម្លៃ x ហ្នឹងវាខិតទៅរក0ហើយដោយសារអីព្រោះ x ខិតចិត្ត a មិនមែន a ហ្មងឲ្យវាអាចខិតចិត្តពីឆ្វេងទៅវាស្ដាំមកអញ្ចឹងវាចិត្តដល់ a អញ្ចឹងពេលវាដក a ទៅវាសល់តម្លៃបន្តិចដែលធ្វើវា0ណាអញ្ចឹងខិតទៅរក0ដែរមានថាអាចមកពីស្ដាំអាចមកពីឆ្វេងអញ្ចឹងដែរអញ្ចឹង limit នេះប្រែខ្លួនថ្មីទៅជា t ខិតទៅរក0នៃ f អានេះ t អេអថេថ្មី t អញ្ចឹងយើងជំនួស x នេះដោយ t បូកអីនេះ t បូក a បាទ g ដូចគ្នា t បូកអីបូក a OK អានេះគឺជាទម្រង់តាងក្បួនវាតោះឥឡូវយើងមកមើលរបស់យើងវិញអានេះក៏គូរំលឹកត្រួសត្រាសជូនគ្នាយើងទី OK បាទអញ្ចឹងពេលយើងតាងចឹងហើយយើងត្រូវទាញរកអថេ x វិញបាទព្រោះ limit របស់យើងវាសតអថេ x ទាំងអស់អញ្ចឹងយើងដើម្បីជំនួសឲ្យជាប់ t វិញយើងទាញរក x សិនអញ្ចឹង x ស្មើអីវិញអានេះនៅអង្គទី2បូកបោះមកអង្គទី1វិញដកបាទអញ្ចឹង t ដកផាយលើម៉ានវិញលើ2ប៉ុន្តែនៅពេលដែល x នេះបាទ x ខិតទៅរកម៉ានដកផាយលើ2នេះពេលយើងតាងអថេថ្មី t នេះនាំឲ្យវាខិតទៅរកអីវិញ0វិញបាទ0វិញដោយសារអីព្រោះ x ខិតចិត្តខិតចិត្តនេះដូចគូនិយាយមិញខិតចិត្តដកផាយលើ2វាអាចខិតចិត្តពីឆ្វេងមកវាស្ដាំមកតែបើយើងជំនួសទៅអាកន្លែង t នេះ t ស្មើ x បូកផាយលើ2នេះវាមានថាតម្លៃវាចិត្តអា x នេះចិត្តដល់អាផាយលើ2នេះមានថាដកផាយលើ2វាដល់ដកផាយលើ2ហ្មងនេះវាចិត្តដល់បន្តិចអញ្ចឹងធំនាំឲ្យអាតេនេះខិតទៅរកអីវិញ0វិញព្រោះយើងឧមាថាវាឥឡូវយើងយកដកផាយលើ2ចោះអញ្ចឹងចេញអី0ប៉ុន្តែវាអត់0ទេដោយសារអីដោយសារ x គ្រាន់ខិតចិត្តដកផាយលើ2ហ្នឹងអញ្ចឹងវាអាចខិតចិត្តពីឆ្វេងមកពីស្ដាំមកចិត្តដល់ដកផាយលើ2ហ្នឹងអញ្ចឹងមិនមែនថាវាដល់ហ្មងចិត្តដល់ចិត្តដល់អញ្ចឹងពេលវាយកទៅបូកមួយផាយលើ2ទៅវាធ្វើឲ្យតេហ្នឹងអាចខិតចិត្ត0ហ្នឹងហ្មងមិនអាចទេខិតចិត្ត0ហ្មងបាទ OK តោះឥឡូវយើងបាន limit ថ្មីរបស់យើងវិញអញ្ចឹងគេបានហើយបាទគេបាន3ស្មើនឹង limit មិន x ដូចមុនណាគឺអីវិញតែបាទខិតទៅរក0ព្រោះយើងវិចារខាងលើហើយហើយចានេះយើងចំនួនដល់អីវិញចំនួនអរ x នេះដោយតេដកផាយលើម៉ានលើ2 OK អាក្រោម2បូក2សនេះអីបាទតេដកផាយលើ2ដែរ OK តោះឥឡូវយើងបន្តទៀតតែមុនបន្តទៀតគ្រូរំលឹកពាក់ព័ន្ធរូបមន្តឲ្យត្រូវប្រើមួយចំនួនតិចទៀតអញ្ចឹងទី1គឺអឺសនីការ៉េអាល់ហ្វានេះគេសរសេរអញ្ចឹងវាមានន័យថាគេសរសេរអញ្ចេះមានថាសនីអាល់ហ្វាទាំងអស់ហ្នឹងលើកជាអី ការ៉េបាទពីរហ្នឹងគឺដូចគ្នាទេណាហើយមួយទៀតរំលឹកមួយទៀតគឺសនីនៃមុំដកអាល់ហ្វាអញ្ចឹងចេញមកគឺដកសនីអាល់ហ្វាបាទអាសនីហ្នឹងគឺជាអនុគមន៍សេះហើយមួយទៀតសនីបាទសនីនៃមុំផាយលើ2ដកអាល់ហ្វាធម្មតាសនីអឺគ្រូយកអាល់ហ្វាពីនេះគឺនៅចន្លោះពី0ដល់90ឌីគ្រីវាថានឹងកាត់ត្រង់ទី1អញ្ចឹងយកមុំ90ដកតម្លៃវាគឺនៅនឹងកាត់ត្រង់ទី1ដដែលយើងដឹងហើយថាស៊ីនេកូក្នុងកាត់ត្រង់ទី1គឺយ៉ាងម៉េចវិជ្ជមានទាំងពីរនេះបើយើងគូកំពុងលេងលេងមកទិដៅអកូគឺអដេកអឈរគឺអស៊ីនហើយទិដៅមកស្ដាំបូកឡើងលើបូកឆ្វេងក្រោមដកចានេះកាត់ត្រង់ទី1ទី2ទី3បាទហើយនឹងទី4បាទយើងមើលទៅអាកាត់ត្រង់ទី1នេះបូកទាំងពីរមកអញ្ចឹងទូយកស៊ីនសំទោសយកផាយលើ2ដកតម្លៃរបស់ស៊ីនគឺនៅតែវិជ្ជមានដដែលតែសួរចេញកុសឬក៏ស៊ីនបាទចេញកុសយើងចាំឲ្យតែពពួកអាផាយលើ2ហ្នឹងមិនថាបូកអាល់ហ្វាដកអាល់ហ្វាគឺបដូរភេទទាំងអស់ស៊ីនទៅកុសកុសស៊ីនតែបើពពួកការផាយកុសនៅកុសដដែលទេបាទស៊ីនស៊ីនដែរអូខេចានេះស្មើអីបាទស្មើនឹងកុសនៃមុំអាល់ហ្វាអូខេអញ្ចឹងរំលឹកគ្នាយើងពាក់ព័ន្ធរូបមន្តប៉ុណ្ណឹងឥឡូវយើងដោះស្រាយបន្តទៀតបាទអញ្ចឹង3របស់យើងស្មើអីវិញតេហិតរក0ឥឡូវគ្រូយកអានេះមកដោះស្រាយក្រៅតែម្ដងណាអាសនីការ៉េនេះនៃតេដកផាយលើ2គឺសារគ្រូខ្ជិលសេច្រើនដងចានេះស្មើអីនេះអាចសរសេរថាទាំងអស់នឹងគ្រូមួយមួយគ្នាយើងមើលតន់ចុះតេដកផាយលើ2ទាំងអស់នឹងមកលើជាអីការ៉េអញ្ចឹងតទៀតអានេះដើម្បីចូលរួមអាផាយលើ2បូកដល់អាល់ហ្វាហ្នឹងនេះក៏និយាយទូទៅបាទអញ្ចឹងតទាញ្ញាដកជាកតាអញ្ចឹងបានសនីបាទដកផាយលើ2ដកអីវិញដកតេយើងទាញ្ញាដកជាកតាតោះលើជាការ៉េហើយស៊ីននៃមុំដកអាល់ហ្វានេះអាម្ដុំនេះចាប់ទុកថាជាអាល់ហ្វានេះនេះដកអញ្ចឹងចេញមកបានអីដកស៊ីននេះអាល់ហ្វាតែអាល់ហ្វារបស់យើងគឺនៅផាយលើ2ដកតេដដែលហើយទាំងអស់នោះដូចជាអីវិញការ៉េហើយមួយដកដកសញ្ញាដកលើកជាស្វ័យគុណគូបាទស្វ័យគុណគូគឺចេញបូកវិញអញ្ចឹងចេញមកបានអីវិញស៊ីនីនៃមុំផាយលើ2ដកតេហើយស៊ីនីនៃមុំផាយលើ2ដកអាល់ហ្វានេះអានេះអាល់ហ្វាអញ្ចឹងបានអីកូអាល់ហ្វាគឺកូអីកូតេហ្មងអញ្ចឹងអាស៊ីនីការ៉េហ្នឹងអូភ្លេចដាក់ការ៉េគេបាទអាស៊ីនីការ៉េនៃតេដកផាយលើ2ហ្នឹងចេញមកបានកុសអីកុសការ៉េតេចាឧបមាថាអាក្រុមនោះអាស៊ីនីតេដកផាយលើ2អានេះវាអត់ការ៉េអត់ការ៉េចេញអីមើលបានអីវិញដែរកុសតេអាកូននោះអត់ការ៉េដែរបាទចានេះយើងចំនួនឲ្យបានអីមួយគ្នាយើងពេលធ្វើយើងធ្វើ direct មួយមួយក៏បានដែរឬក៏ធ្វើកៅដាក់គ្រូទៀតគ្រូកាត់យើងវែងដែរអានេះបើយើងទៅសេពេញច្រើនតង់ណាបាទអញ្ចឹងបានកុសអីកូការ៉េតេមកគ្រូកាត់តិចឬក៏គ្នាយើងទៅសេ2 3ជួរឲ្យគេមកក៏បានដែរតែនេះគ្រូបញ្យល់ក្រៅមួយមួយណាបាទហើយអាក្រោមនេះគឺប៉ុន្មានវិញ2បាទបូកអីវិញបូកឬក៏ដកគ្នាយើងបាទដក2កុសអីកុសតេដោយសារអីដោយសារអានេះវាអត់មានការ៉េទេនេះវាអត់ការ៉េអញ្ចឹងចេញមកវាជាប់ដកតនេះនេះគ្រូបញ្ជាក់គ្នាទីវាអត់ការ៉េវាជាប់ដកតនេះមានថាពេលយើងដោះស្រាយមកវាសល់តនេះវាសល់ធ្វើមកកន្លែងដកបាទដកសិនីនៃមុំផាយលើ2ដកតេនេះអានេះចាប់ទុកជាអាល់ហ្វាអញ្ចឹងបានអីគេវិញដកកុសអីគេកុសអាល់ហ្វាគឺកុសតេអញ្ចឹងតណាតំណឹងអូខេតោះយើងតទៀត បាទតោះឥឡូវយើងមើលអឺកត្តាដែលយើងត្រូវសម្រួលគឺតម្លៃរបស់វាដែលខិតទៅរក0អញ្ចឹងយើងមើលតើតើមួយណាដែលធ្វើឲ្យអា limit នឹង0នេះបើយើងជូនចំនួនតេទៅបាទឬក៏យើងនិយាយឲ្យខ្លីកត្តាសម្រួលគឺតេហ្មងមិនតានេះបើយើងមើលទៅមិនបាច់តេក៏បានដែរយើងមើលអាឡែង1ដកកូការ៉េតេនេះយើងអាចបែកថា1ដកកូតេ1បូកកូតេហើយ2ដក2កូតេនេះគឺអាចចាប់2ជាកតាមកសល់1ដកកូតេហើយលើ1ដកកូតេ1ដកកូតេដូចគ្នាសម្រួលចោលបានហេតុអីបើយើងចំនួនទៅកតានឹងកតាយើងសម្រួលនឹងគឺកតា0មានន័យថាម៉េចបើយើងចំនួនកូតេហ្នឹងព្រោះតេខិតទៅរក0នេះចំនួន0ទៅកូ0 1យើង1ដក1 0ចាកតា0អាចសម្រួលបានដូចគ្នាមិនបាច់ថាតេក៏បានដែរតើអត់បាទអញ្ចឹងគូបែកឲ្យហើយតែម្ដងពួកខ្ជិលចូលរួមមុនច្រើនតង់អានេះដល់ណាក់ការស្រួលហើយ1ដកកូហើយវិញកូតេកតា1បូកអីវិញកូតេបាទកូតេអូខេអានេះក៏បួចក៏អៅពីជាកតាមកបាន1ដកអីវិញកូតេបាទហើយ1ដកកូតេកូតេនេះហើយសកម្មឲ្យគ្នាបានណាបាទហ្នឹងបាទចានេះគឺយើងសម្រួលចោលសម្រួលនេះពេលពេលប្រឡងបាច់ឆោលទេគេដឹងហើយណាបាទអញ្ចឹងគេបានអីគ្នាយើងមើលសល់ក្រោយពីសម្រួល3របស់យើងស្មើអី limit នៃតេបាទខិតទៅដល់0ហើយ1បូកកូតេលើ2អញ្ចឹងយើងជំនួសមកអានេះដឹងតា limit កំណត់ណាបាទ1បូកកូអីកូ0ចែង2កូ0ណាក៏ដឹងដែរ1 1បូក1 2 2ចែង2 1បាទ limit ហ្នឹងឃើញ1ទេណា1រហូតហ្មងបាទអូខេអញ្ចឹងចប់មួយទៀតបរិបូរណ៍យ៉ាតោះយើងមើល limit សេមួយទៀតបាទហើយសេនឹងមួយទៀតបាទ limit x ខិតទៅដល់3 x គីបដល់27 27កតាឬ x បូក6ដល់3បាទកូ C limit នៃ x ខិតទៅរក3នៃ x គីបដល់27កតាឲ្យ27អស់ចែកឲ្យ27កតាឬ x បូក6ដល់3ឯងចង់ភ្លេចប្រធានមិនអូខេអញ្ចឹងអានេះយើងមើលប្រធានឡើងវិញតិចសិនអូខេត្រូវហើយតោះយើងចំនួនរករៀងអញ្ចឹង x គីបចំនួន3ចូល3គីប27 0វាយក1វាបែងហើយ0ដែរទៅចំនួនឡៃរ៉ាឌីកាល់មុន3បូក6 9 9ចេញពីឬ3 3ដល់3 0បាទ0គុណ27ក៏0ដែរតោះអាតម្រងបែបហ្នឹងមានរ៉ាឌីកាល់គូម្ដងដំបូងគឺបំបត្តិរ៉ាឌីកាល់សិនបើរ៉ាឌីកាល់ហើយយើងបំបែកភាគយកភាគបែកនោះឲ្យមានកតា x ដក3ព្រោះ x របស់យើងខិតទៅរក3យើងបែកឲ្យបាន x ដក3សម្រួលអាកតារួមនឹងចោលទៅគណនី limit ថ្មីបាទតោះឥឡូវយើងបានរ៉ាឌីកាល់សិនហើយអានេះរ៉ាឌីកាល់ការ៉េគឺគុណក៏សោមអីសោមឆ្លាស់បាទសោមឆ្លាស់បើមាន a ដក3សោមឆ្លាស់គឺ a បូក3វិញបាទអញ្ចឹងអានេះគូបែកឲ្យចេញឲ្យហើយត្មងឬក៏យើងទុកសិនក៏បានបាទបញ្ជូលឲ្យបែកឲ្យត្មង x គីបបាទ x គីបដក27 27ប្រហែលគីបនេះយើង3គីបឥឡូវរំលឹករូបមន្តលោអ្នកខ្លះលិចចឹងទៅគូ5តិចសិនណាចាបាទ a គីបដក3គីបអូ វាបាន a ដក b កតា a ការ៉េបូកអីគេ a b បូក b ការ៉េបាទអញ្ចឹងអានេះគួរអាចសរសេរប៉ុន្មានបានរៀង x ដក3ពូ27 3គីមកតាឲ្យ x ការ៉េពួករូបមន្តនេះ a ការ៉េបូក a b a បើយើង x b បើយើង3អញ្ចឹងបាន3ហើយ 3x បូក3ការ៉េបាទតោះអាក្រោមយើងគុណកន្សោមអីសោមឆ្លាស់យើងសរសេរអានឹងឡើងវិញទាំងអស់ហ្នឹង x បូក6ដក3បាទកតាឲ្យប៉ុន្មានឬនៃ x បូក6បូកប៉ុន្មានវិញបូក3ឆ្លាស់វាកន្លែងដក3បូក3ហ្នឹងបាទហើយយើងគុណភាគបែងតែគុណភាគយកឲ្យគេដែរដើម្បីឲ្យវាស្មើដើមវិញណាបាទអញ្ចឹងអានេះបាន x បូក6បូក3ព្រោះយើងគុណគុណអាកតាបូក3ឯងមិនមែនដក3ដក3បោះគេដើមទេបាទអូខេអញ្ចឹងបាទតោះយើងចាប់ផ្ដើមតទៅទៀតអញ្ចឹង limit នៃ x ខិតទៅ3ឥឡូវយើងគិតអាភាគយកនោះភាគយកយើងកតាយើងសំខាន់គឺ x ដក3នៅឈាមបាទហើយយើងចាំអឺអាកតាយើងអាចចំនួនលេខបានអាកតាណាអត់សូន្យណាតែចាំវាត្រូវតែជាផលគុណនឹងគ្នាទាំងអស់បើផលបូកផលដកអីអត់បានទេផលគុណនិងផលចែកជំនួសបានចាំអញ្ចឹងអា x ការ៉េបូក 3x បូក3ការ៉េនេះជំនួសបានអាឬ x បូក6បូក3ក៏ជំនួសបានដែរនេះមានន័យថានេះទៅណាឡាស៊ីនេះអ្នកខាងក្រោយនេះព្រោះវាធ្វើប្រមាណវិធីគុណមួយគ្នាទាំងអស់អា3នេះអញ្ចឹងជំនួសអា3ក្រោយនេះបានដោយសារនេះជំនួសអត់បានអានេះនេះ0នេះទុកសម្រួលតោះអញ្ចឹងជំនួសឲ្យខ្ជិលសរសេរច្រើនដងបាទតោះ3ការ៉េពួក x យើង3បូក3គុណ3ក៏3ការ៉េដែរបូក3ការ៉េរបស់ខ្លួនឯងស្រាប់ហ្មងបាទក្រោយប៉ុន្មាននោះឬនៃ3បូក6បូកប៉ុន្មានបូក3អូខេតោះអានេះ27កតាឲ្យប៉ុន្មានអានេះចូលរូបមន្តមួយទៀតហ៎លោកគ្នាយើងចាំរូបមន្តហ្នឹងអីចប់ហ្មងអាទី12ហើយបាទមួយទៀតគឺ a ដក3កតាអីគេ a បូក3ចានេះបានអីគេ a ការ៉េដក b ការ៉េបាទតោះមើលដល់ទៀតបានហើយអឺអានេះ27កតាឲ្យប៉ុន្មាននេះមិនអានេះលើកជាការ៉េអញ្ចឹងឬនៃ x បូក6នេះតើអស់ហ្នឹងលើកជាអីបាទលើកជាការ៉េហ្មងលើកជាការ៉េដក3ការ៉េដក3ការ៉េបាទតោះឥឡូវយើងមើលតទៀតអញ្ចឹង c ស្មើ limit នៃ x ខិតទៅរក3បាទ x ដក3ទុកឲ្យស្ងៀមទៅសម្រួលអានេះបូកចូលគ្នាវា9 3ដង27អាក្រោយអាមុខក្នុងរ៉ាឌីកាល់បញ្ចេញបាន3 3 3 6បាទអានេះ27អូមានអ្នកមកជួយសម្រួលទេណានេះតោះអានេះបញ្ចេញពីរឹសមកមួយនួនលើកជាការ៉េអានេះគូអត់គ្រូទៅសេអញ្ចេះវាស្មើគ្នានេះការ៉េដូចគ្នាឬក៏យើងទៅសេអញ្ចេះក៏បានណាឬនៃ A ទាំងអស់លើកជាការ៉េក៏បានសេអញ្ចឹងក៏បានដូចគ្នាទេអាហ្នឹងបាទតោះចានេះចេញបាន x បូកប៉ុន្មាន x បូក6ដក3ការ៉េដក9តោះយើងអាចសេតបានតែសេ limit ផង x ខិតទៅរកប៉ុន្មានរក3បាទនេះ27 27អស់គ្នាយើងមើលច្បាស់អញ្ចឹងសល់6កតាប៉ុន្មាន x ដកប៉ុន្មាននេះ x ដក3អាក្រោម27សំរួលបាត់ហើយសល់ x ដកប៉ុន្មានហ្មង x ដក3តែហ្មងជាង x ដក3ហើយសកម្មឲ្យគ្នាអស់ទៀតសល់ប៉ុន្មានសល់6គឺជាចំឡើយបាទចប់ប្រុចអូខេ បាទអញ្ចឹងយើងចប់ limit 3តាមដំណើរហើយយើងនៅសល់រមាំង2អាំងតេក្រាល3គ្រឿងតទៀតបាទអាំងតេក្រាល3គ្រឿងតទៀតតោះយើងចាប់ផ្ដើមបាទឥឡូវយើងបន្តអាំងតេក្រាលទាំង3យើងតទៀតឥឡូវយើងមើលអាំងតេក្រាល A មុនអាំងតេក្រាលនេះគឺជាអាំងតេក្រាលកំណត់បាទដែលគេឲ្យកំណត់ពី0ទៅ3នៃ x ដក1កតា x បូក3បាទ dx អញ្ចឹងអាំងតេក្រាលរបៀបនេះគឺយើងបាទពលាតអាំងតេក្រាលវាក្នុងនេះសិនមកបាទពលាតវាសិនមកហើយតមកយើងប្រើរូបមន្តមួយចំនួនបញ្ចេញពីអាំងតេក្រាលទាំងអស់មកបាទឥឡូវយើងមកមើលទាំងអស់គ្នាអញ្ចឹងគ្រូពលាតតិចសិនបាទអញ្ចឹងគេបានអាំងតេក្រាលកំណត់ពី0ទៅ3នៅដដែលសិនមកហើយយើងពលាតអញ្ចឹងយើងពលាតអត់ពិបាកទេនេះគ្រូលឹកឲ្យយើងតិចគឺយកអីគុណអីនេះបាទគឺយក x នេះរត់មុនមកគុណ x នេះ x នេះគុណបូក3ដល់មកយកដក1គុណ x វិញហើយដក1គុណបូក3វាគុណឲ្យគ្រប់តួមកអញ្ចឹងពេលគុណរួចគេបានអី x គុណ x x ការ៉េបាទ x គុណ3បាន 3x បាទដក x ដកម៉ានវិញដក3 d អី dx OK តោះយើងមើលតទៀតចានេះអាំងតេក្រាលកំណត់ពី0ទៅ3ដដែលអញ្ចឹងយើងស៊ីសងមកអា x ដក x បូក3សល់ប៉ុន្មានបូក 2x បាទដក3 d អីវិញ dx តមកយើងបញ្ចេញយកតែហ្មងបាទចេញអាំងតេក្រាលយកឬក៏យើងផ្ដាច់អាំងតេក្រាលមួយមួយក៏បាននេះហើយយើងបញ្ចេញក៏បានធ្វើមួយមួយសិនក៏បានឬក៏យើង direct យកក៏បានដែរតែយើង direct យកតែហ្មងតោះចុះតោះឥឡូវយើងគូមលឹករូបមុនឲ្យយើងគ្នាមួយចំនួនសិនអញ្ចឹងអឺលឹកតាណាចាស់មើលខេតានេះចុះទី1អាំងតេក្រាល k dx ជា k ជាចំនួនថេអញ្ចឹងចេញពីអាំងមកគាត់ថែម x ឲ្យវាទេហើយបូក c បាទ c មកពាក្យថា constant ចំនួនថេអឺមួយទៀតអាំងតេក្រាល x ស្វ័យគុណ n dx បាទអញ្ចឹងចេញមកបានអី x ចែកគុណនេះតឡើងមកតម្លៃគឺ x n បូក1អានេះចែក n បូក1ដែរចែកស្វ័យគុណវាហើយបូកអីនេះយើងបូក c បាទបូក c ហើយមួយទៀតអាំងតេក្រាលកំណត់ពី a ទៅ b ឧមាដល់អញ្ចឹងនៃ f តូច x បាទ dx អញ្ចឹងចេញមកបានអាំងតេក្រាលនៃ f ធំអីគេ x ឧមាចាកំណត់ពីណាទៅណាពី a ទៅ b អញ្ចឹងគ្រាន់តែយកអីគេគ្រាន់តែយក f យើងជំនួសយើងជំនួសពីលើមកមុនពេលអានអានពីក្រោមទៅលើតែធ្វើពីលើមកក្រោមវិញគឺជា FB ដល់អីវិញ FA បាទ OK អានេះរំលឹកគ្នាយើងពាក់ព័ន្ធអឺអ្វីទៅប្រើតោះឥឡូវយើងមើលរបស់យើងតទៅទៀតអញ្ចឹងអានេះយើងបញ្ចេញមកតែម្ដងមកបញ្ចេញអឺ x ការ៉េ x ការ៉េមិនចូលរួម x ស្វ័យគុណ n នេះមិនថែមស្វ័យគុណឡើង1អញ្ចឹង2ឡើង1បានប៉ុន្មានបាន3ហើយចែកប៉ុន្មានចែកស្វ័យគុណគឺចែក3ដែរនេះគូលុបអានេះវាវែងពេកបាទសេទូចទូចបាន OK ចានេះចែក3ដូចគ្នាហើយបូក 2x អញ្ចឹងលេខថេនយកចេញក្រៅអាំងតេក្រាលបានយើងចាំចឹងនៅសល់អាំងតេក្រាល x ចឹង x ស្វ័យគុណវាមាន1តែគេអត់សរសេរចឹងថែម1ទៀតឡើងណាឡើង2ចឹងបាន x ការ៉េចែកប៉ុន្មានដែរចែក2 OK ហើយអាំងតេក្រាលលេខថេសញ្ញាញ៉ាដកដាក់ដកណានមក3អាំងតេក្រាល3គាត់ថែមអីឲ្យវាថែម x ជាងចាំអាំងតេក្រាលកំណត់អត់មានសេទេទេគឺវាមានតម្លៃកំណត់របស់វាពី0ទៅម៉ាននោះបាទពី0ទៅទៅ3 OK 0ទៅ3 អញ្ចឹងបើយើងជំនួសជំនួសពីលើមកមុនជំនួស3មកមុនហើយបានជំនួស0ពេលអានអានពីក្រោមឡើងលើពី0ទៅ3ចាំអាហ្នឹងមួយ OK អញ្ចឹងគេបានអីនេះយើងគេបានជំនួសមកបាន3អីហ្នឹង3គីបលើ3បាទអា2 2នោះសម្រួលចោលទៅយើងសល់តែ x ការ៉េអញ្ចឹងបាទបូក3អីមក3ការ៉េដក3គុណ3បាទដកឲ្យពួកយើងចំនួនអានោះម្ដងបាទចំនួន0ម្ដងតែយើងចំនួន0ទៅអាកតានេះយើងមើលថានេះ0ចែកប៉ុន្មានក៏0 0ចែកប៉ុន្មានក៏0 0គុណប៉ុន្មានក៏0យ៉ាងកតានេះ0ហ្មងបាទដាក់0យកហ្មងតោះអញ្ចឹងស្មើទៀតនេះយើង3គីបលើ3ស្វ័យគុណបាទ a ស្វ័យគុណ m លើ a ស្វ័យគុណ n យក m ដក n អញ្ចឹង3ដក1សល់2អញ្ចឹងសល់3ការ៉េ3ការ៉េ9បាទបូកអានេះ3ការ៉េ9ដូចគ្នាហើយនេះ3 3ដង9បាទដក9វិញហើយដក0បាច់សរសេរក៏បានដែរ9ដក9 0អញ្ចឹងសល់ប៉ុន្មានសល់9អញ្ចឹងដូចនេះអាំងតេក្រាល a គឺ9បាទដូចនេះបាទអាំងតេក្រាលដែលយើងរកឃើញហ្នឹងដែលយើងតាំងដោយ a ហ្នឹងគឺស្មើប៉ុន្មានស្មើ9បាទចប់មួយ OK ប្រូចមានប្រអប់ថៃកោនថៃកោញអីបាទហើយស្អាតដែរតាប៊ីស្អាតហើយគួរស្អាតតិចគួរសុំតិចយើងកុំប្រកាន់ណាចេះមិញ OK ចាប់មួយទៀតណាតោះយើងចូល3មួយទៀត3 copy នេះមួយណាអឺ copy លែងកើតចឹងនេះវាមក pass អញអត់មកយ៉ាងនេះបានមកតោះយកមកមើលនៅក្រោមវិញស្រួលជាងជាស្រ័យគ្នាយើងតិចណាបាទតោះយើងមើលបន្តទៀតទៅនេះគូដាក់ទៅនេះចុះកុំឲ្យបាក់ឡើងលើចុះខំតទៅទៀតទៅនេះមកតោះ OK 3តោះ3របស់យើងគឺអឺអាំងតេក្រាលកំណត់ដូចគ្នាពី0ទៅផាយលើ2 90 degree 5សនីស្វ័យគុណ 4x បាទកូ x dx អញ្ចឹងអាពពួកអាតម្រងបែបនេះគឺឲ្យតែមានស៊ីននៃកោសចូលគ្នាដៃគូវាជាមួយគ្នាអញ្ចឹងមានអាណាស្វ័យគុណមួយគឺយើងអាចតាំងបាទអាចតាំងអឺអថេណាមួយដោយអាលើកជាស្វ័យគុណហ្នឹងទៅឧមាស៊ីនអ្នកស្វ័យគុណឧមាលំហាត់នេះស៊ីនជាអ្នកស្វ័យគុណអញ្ចឹងទៅតាំងទេស្មើស៊ីនហ្មងទៅហើយយើងធ្វើវាហ្មងឬក៏យើងប្រើរូបមន្តក៏បានដែររូបមន្តអីនេះគ្រូប្រាប់ពីរបៀបឥឡូវគ្រូធ្វើតាងឲ្យយើងមើលសិនតោះ OK តោះឥឡូវយើងតាងបាទឥឡូវគ្រូតាងអឺមកតាងតេចុះតាងតេស្មើអឺស៊ីនី x បាទតោះឥឡូវយើង derivative វាបាទចានេះបាន dt ហើយ derivative sin បានអីនេះ derivative sin ចេញអីចេញកោបាទ derivative sin ចេញកោបាទ dx អញ្ចឹងយើងអានក្រាយជាប់ dx យើងទីដល់ dx វិញមក dx វិញមក ជាងនៅ dx ស្មើ1លើ cos x d អី dt បាទពួកយើងយក differential t វិញបាទតោះយើងជំនួសបានអីយកជំនួសក្នុង b របស់យើងមកអញ្ចឹង b អាំងតេក្រាលអូយើងបដូរគូលឲ្យហើយក៏បានដែរគូលឲ្យហើយតោះអឺពេលអីនេះយើងលោតទៅណាពេលបាទតេតេទៀតស្អីក៏ខុសព្រោះហ្នឹងពេល x ស្មើ0អញ្ចឹងនោះគេបានហើយតេស្មើប៉ុន្មានវិញយើងជំនួស0ដោយអឺជួសចូលឡើងស៊ីនយើងតាំងទៅអញ្ចឹងនៅ0ដែរពេល x ស្មើប៉ុន្មានវិញស្មើផាយលើ2បាទអញ្ចឹងនោះគេបានហើយតេស្មើប៉ុន្មានវិញតេនេះគឺស៊ីន90គឺ1វិញ OK អញ្ចឹងគេបានអាំងតេក្រាលថ្មី3របស់យើងគឺកំណត់មិនពី0ទៅ9ទេគឺ0ទៅ1វិញបាទនៃអីវិញ5បាទ5ស៊ីនេះស៊ីនេះយើងតាំងដោយតេអញ្ចឹងតេស្វ័យគុណប៉ុន្មានណាស្វ័យគុណ4កោសយើងកោសនៅដដែលយើងមានប្រែប្រួលទេ dx របស់យើងគឺស្មើប៉ុន្មាននោះយើងទាញរក1លើអីវិញ1លើកោស x d អី dt បាទតោះឥឡូវយើងមើលកោសកោសមួយភាគយកមួយភាគបែងស្រួលទៅអស់អញ្ចឹងគេបាន5យកលេខថេជាងក្រៅអាំងតេក្រាលបានកំណត់ពី0ទៅ1នៃអីនៃតេស្វ័យគុណ4មិនយ៉ាងហ៎ dt ហើយអានេះមិនចូលអាំងតេក្រាល x ស្វ័យគុណ n dx មិញហ៎អញ្ចឹងស្វ័យគុណវាឡើង1បន្ទាប់ចេញពីអាំងមកអញ្ចឹង5នៅឲ្យស្ងៀមចានេះឡើងមកហើយតេស្វ័យគុណ5ចែកស្វ័យគុណដែរគឺចែក5កំណត់ពីម៉ានទៅម៉ានបាទកំណត់ពី0ទៅ1យើង5 5អស់អញ្ចឹងជំនួសមកអានេះ1 1ស្វ័យគុណ5 1ដែរហើយ0ស្វ័យគុណណា0ហើយអញ្ចឹងបាន1ដក0គឺនៅតែតែ1អញ្ចឹងចម្លើយយើងឃើញ1ដូចនេះបាទអាំងតេក្រាល b សន្ទុះអាំងតេក្រាលហ្នឹងតាំងដោយ b ហ្នឹងគឺស្មើប៉ុន្មានវិញស្មើ1បាទចប់មួយទៀតប្រុច OK ដូរពណ៌តិចនេះណាប់អប់អីនេះ OK ចប់ហើយនេះតោះយើងមើល C បាទមួយទៀតចុងក្រោយបិទគូដែរ C របស់យើងគឺកោកោ C ស្មើអាំងតេក្រាលអឺកំណត់ពីម៉ាន1លើ2បាទទៅ1នៃអី3លើ 2x បូក1 3លើ 2x បូក1បាទ dx តោះតម្រងបែបនេះគឺយើងអាចអូគ្រូថានៅកែ3មួយក្បាច់ទៀតឲ្យឥឡូវកែមួយក្បាច់ទៀតឲ្យយ៉ាងពីរក្បាច់តែមកយ៉ាងទុកទុក C នេះសិនបាទលុប C សិនកាលនេះមួយក្បាច់ទៀតប្រើរូបមន្តនោះអេផ្លេចចង់ផ្លេចសន្យាតោះឥឡូវរូបមន្តយើងគួរប្រើរូបមន្តហើយនេះរូបមន្តនេះអាំងតេក្រាលបាទ f' x f x លើកជាស្វ័យគុណ n នេះ dx នេះគឺស្មើបាទ f នេះថែមស្វ័យគុណ1បាទចែកឲ្យស្វ័យគុណវា n បូក1បូក c រូបមន្តនេះឥឡូវមើលយើងឆ្នៃមិនបានរូបមន្តហ្នឹងយើងគិតមើលណាតើគួរធ្វើម៉េចតែនៅតែមានវិធីសាស្ត្រឆ្នៃបានដូចគ្នាតោះឥឡូវយើងមើលតោះឥឡូវយើងដោះស្រាយអឺលំហាត់3យើងមិញ copy អានេះមួយណា បាទតោះឥឡូវ b របស់យើងស្មើ b ហ្នឹងតោះឥឡូវយើងធ្វើ direct យកឥឡូវយើងប្រាប់បាច់ប្រាប់គេក៏បានធ្វើយកក៏បានតែតែនេះគ្រូសរសេរក្រៅឲ្យយើងមើលអឺរូបមន្តយើងអាំងតេក្រាលត f' x f x តអស់លើជាស្វ័យគុណ n dx ចេញមកក៏យើងថែមស្វ័យគុណវាមួយមួយហើយចែកស្វ័យគុណវាមកបាទដូច x ស្វ័យគុណ n ដូចគ្នាតែតមានព្រីមពីមុខវាព្រោះនេះជាកន្សោមណាបាទអញ្ចឹងអឺយើងមើលអាកន្លែង sin អីកុសនេះ sin វាជាអ្នកស្វ័យគុណអញ្ចឹងកុសអត់ទេអញ្ចឹងយើងឆ្នៃអាកុសហ្នឹងធ្វើឲ្យបាន sin ដែរតែតាក់តង derivative ធម្មតា derivative sin ចេញអីនេះយើង derivative sin ណា derivative sin ចេញអីមើលប្រាប់នេះយើងតាណានេះមកថាអឺឥឡូវយើងធ្វើ direct មកបាច់ប្រាប់ក៏បានណាតោះ0ទៅប៉ុន្មានផាយលើ2កុំឲ្យយូរកា5ស៊ីនី 4x បាទស្អីគុណ 4x ចឹងកុសចឲ្យបាន sin ព្រោះ fx ត fx ដូចគ្នាចឹងអាហ្នឹងត sin ដែរជាគូអាចจะសេ sin នេះ derivative បានទេ derivative sin នេះបានទេ derivative sin ចេញអីចេញកុសត្រូវដូចដើមហ្នឹងត្រូវតាចឹងតាមរយៈរូបមន្តហ្នឹងយើងបានអីអូតាមរយៈរូបមន្តយើងបានអីមើលមិនបាន f x ហ្នឹងតើអស់លើជាស្អីគុណ n បូក1តែនេះ4ហើយចេញមកបានប៉ុន្មានបាន5មកបាទតែនេះ5ក្រៅគឺយកចេញបានអញ្ចឹងបានសនីដល់ហ្នឹងលើកជាស្វ័យគុណ5បាទ x ចែកប៉ុន្មានណាចែក5កំណត់ពីប៉ុន្មានដល់ប៉ុន្មានណាអានេះធ្វើខ្លីអត់ដូចអានោះរៀងវែងបន្តិចពី0ទៅផាយលើប៉ុន្មានផាយលើ2តោះ5 5នេះអស់ហើយភាគបែងភាគយកគឺសម្រួលគ្នាអស់អញ្ចឹងគេបានអីគេបានសនីស្វ័យគុណ5ផាយលើប៉ុន្មានលើ2យើងជំនួសជំនួសលើមុនដកសនីអីសនី0ព្រោះជំនួសក្រោមមានញ៉ាដកមុខវាស្វ័យគុណ5ដូចគ្នាបាទស៊ីន91ណាស្វ័យគុណ5ក៏នៅ1ដែរដកស៊ីន0 0អញ្ចឹងស្មើប៉ុន្មានបងស្មើ1បាទស្មើ1អញ្ចឹងដោយអាលឺដូចគ្នាអញ្ចឹងតែមួយទេណាគ្នាយើង OK តោះឥឡូវយើងធ្វើអឺមួយទៀតចុងក្រោយគឺគោបាទនេះក៏ពីអត់កើតផ្សេងមកណា C ស្មើអង់តេក្រាលកំណត់ពីកន្លះទៅ1នៃម៉ានលើម៉ានវិញ3លើ 2x បូក1បាទ 2x បូក1 dx ចានេះដូចគ្នាមានពីររបៀបអាចតាងក៏បានអឺប្រើរូបមុនក៏បានឥឡូវគ្រូតាងឲ្យមើលមុនតាងយូរទូទៅឲ្យតម្រងបែបនេះគេតាងអាកន្សោមភាគបែងនេះអាតម្រងបែបហ្នឹងគេតាមកន្សោមភាគបែងមកគឺធ្វើទៅចេញហើយចាឥឡូវគ្រូតាងតាងគ្រូចូលចិត្តតេតាងតេទេណាអាភាគបែងអស់ហ្នឹងបាទ 2x បូកប៉ុន្មានបូក1តបមកយើង derivative វាមក derivative សង្ខារនេះ dt ដដែលបាទនេះ derivative មកគឺសល់តែ2 derivative 0 1ព្រោះ derivative x 1 1គុណ2 2អញ្ចឹងសល់2 d អី dx បាទលោកមករហូតយើងទាញរកអីគ្នាយើងទាញរក d អី dx អញ្ចឹងដល់ dx ស្មើ1លើ2 d អីវិញ dt តោះយើងប្រាប់គេទីមកពេលអីអានេះយើងដូរគោលវាពេលដែល x ស្មើកន្លះ1លើ2យើងតាងតេនាំឲ្យតេនេះស្មើប៉ុន្មានវិញជំនួសមក2គុណ1លើ2បូក1បាទយើងស្មើប៉ុន្មានស្មើ2ហើយពេល x ស្មើ1វិញបាទចានេះតេស្មើប៉ុន្មានវិញនេះយើងមើលប៉ុន្មានអឺ2គុណ1បូក1នឹងស្មើ3អញ្ចឹងគេបានទីក្រាថ្មីអញ្ចឹងនៅ C ស្មើអីអាងទីក្រាកំណត់អា1លើ2នេះចេញ2អា1នេះចេញ 3 OK អោះ3នៅស្ងៀមអត់មានអីធ្វើទេ3 3 3បាទអញ្ចឹង3នៅស្ងៀមអត់មានប៉ះពាល់វាទេហើយអា 2x បូក1នេះយើងតាំងដោយអីហើយតាំងដោយ t ហើយហើយបាទតែឥឡូវ dx របស់យើងនោះ x របស់យើងនេះគឺមិនហើយ dx របស់យើងនេះអានេះបាច់ដាក់វងកញ្ចក់ក៏បានបាទនេះបាន3លើ t គុណប៉ុន្មានគុណ dx dx របស់យើងពេលនេះគឺ1លើ2 d អីវិញ dt OK ចុះអាលេខថេយកចេញក្រៅអាងបានគឺ3លើប៉ុន្មានលើ2សល់តែអាំងតេក្រាលកំណត់ពី2ទៅ3 1លើ t d អី dt ណាណាក៏ដឹងដែរអាំងតេក្រាល1លើ x dx គឺស្មើអីបាទ ln តម្លៃដាច់ខាត x តែនេះមិន x ទេគឺ t វិញអញ្ចឹងគឺចេញមកតម្លៃដាច់ខាត t បាទ3លើ2 ln តម្លៃដាច់ខាត t កំណត់ពីប៉ុន្មានទៅប៉ុន្មាននេះបាទ2ទៅ3អញ្ចឹងចំនួនអាលើមុនដូចគ្នាអញ្ចឹងគេបាន c ស្មើអី3ភាគ2 ln តម្លៃដាច់ខាត3គឺ3បាទដក3លើ2 ln តម្លៃដាច់ខាត2គឺ2អញ្ចឹង ln ផលដកបាន ln ផលអីវិញផលចែកអញ្ចឹងបាន3លើ2 ln ក៏3លើ2អូអេមស្រីចប់មួយអឺយើងមើលមករបៀបទៀតយើងប្រើប្រាស់រូបមន្តបាទប្រើប្រាស់រូបមន្តបាទប្រើរូបមន្តហ្នឹងមិនប្រើរូបមន្តហ្នឹងតោះឥឡូវរូបមន្តនេះរូបមន្តគឺរំលឹកឲ្យបន្តិចបាទអាំងតេក្រាលតនេះចុះ f' x លើ fx អានេះគឺខ្ជិលនិយាយ f x សេគុណ n គូនិយាយទៅសេគុណវាមួយបានដោយសារនេះវាប្រើអាហ្នឹងណាបាទអញ្ចឹងចេញមកបានហើយបាទ ln តម្លៃដាច់ខាតអីហ្នឹងតម្លៃដាច់ខាត fx ហ្នឹងហ្មងបាទបូកអីបូក c c ចំនួនថៃដាក់វែងពេកខ្លីបន្តិចបាទតោះឥឡូវយើងឆ្នៃយើងគិតវាតិចមើលថាលើយើងចង់ច្រឡំហ្វៅទៀតអូអាលើយើងចង់បាន f ដូចគ្នា fx ដូចគ្នាអញ្ចឹងមាន 2x បូក1 derivative តែអាហ្នឹង derivative ចេញអីឥឡូវយើងមើលអានេះ 2x បូក1ពីយើង derivative មកសល់2ប៉ុន្តែអាភាគយកនេះវា3ក្រៅវា3យើងយើងត្រូវគុណប៉ុន្មានវិញឲ្យចេញ3គុណ3លើប៉ុន្មានវិញលើ2ទៅនេះអានេះបោះពី2ស្រាប់នេះគុណទៅចេញ3ដូចដើមតោះនេះអាហ្នឹងហើយតោះឥឡូវយើងធ្វើ direct យកមកចឹងគេបានអាំងតេក្រាលកំណត់ពីកន្លះទៅ1នៃអីនេះអានេះគឺឆ្នៃគេថាយកពីអឺ 2x បូក1នេះទៅ derivative បាទឬ 2x បូក1ដូចរូបមុនមកតមកពេលយើង derivative អាលើភាគយកនឹងទៅវាសល់2តែបើយើងដើម3មិនយ៉ាងហីអញ្ចឹងអានេះសល់2គូចែក2វិញសល់1ចានេះចង់បាន3ដាក់3ភាគយកវិញមកតើអត់នេះសល់2 2 2អស់អញ្ចឹងសល់3ដូចដើមឥឡូវយើងមើលមិនដូចដើម OK តោះហើយអាលេខថេយកចេញក្រៅអាំងតេក្រាលបានអញ្ចឹងគេបាន C ស្មើ3លើអីលើ2អាំងតេក្រាលនេះចេញ ln នៃអីនេះ 2x បូក1កំណត់ពីម៉ានទៅម៉ានកន្លះទៅ1បាទកន្លះទៅ1អញ្ចឹងគេបាន3លើ2បាទ ln នៃអី ln នៃអឺ2បាទចំនួន1មុនណា2ដង2ឯងបូក1តោះដកម៉ាន3លើ2នៅដែរមេគុណវា ln ចំនួនកន្លះវិញអញ្ចឹងកន្លះគុណ2ឃើញ1 1បូក1មិនយ៉ាងហ៎បាទតោះនេះស្មើអីចឹង2បូក1 3ហើយតម្លៃដែលខាតវិជ្ជមានចេញមកនៅបាន ln 3ហ្នឹង បាទដក3លើ2 ln ម៉ានវិញ1បូក1 2អញ្ចឹង ln នៃផលដកបាន ln នៃផលចែកបាទផលយើងបាន ln នៃម៉ាន3លើ2បាទផលដក ln បាន ln នៃផលចែកវិញទៅអញ្ចឹងអឺចម្លើយ C របស់យើងគឺដូចគ្នាអញ្ចឹងចប់វីដេអូហ្នឹង OK យើងជួបគ្នានៅវីដេអូក្រោយបន្តទៀត OK bye bye គ្នាយើងបាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំក៏មានសភៅពីរក្បាលចែកជូនគ្នាយើងដែរអឺខ្ញុំសូមណែនាំសភៅទី1នេះគឺសភៅគណិតវិទ្យាបាទដែលត្រៀមសម្រាប់បងប្អូនប្រឡងបាក់ឌុបទុតិយភូមិហើយយើងអាចប្រឡងគ្រូប្រឡងវិជ្ជាចូលសកលនានាបានផងដែរហើយសភៅទី2នេះគឺជាសភៅប្រភេទ QM ពួកចម្លើយជ្រើសរើសបាទហើយនឹងវប្បធម៌ទូទៅក្នុងនឹងដែរសម្រាប់ត្រៀមប្រឡងគ្រូបាទមានគ្រូអនុគ្រូបឋមគ្រូមត្តេយជាដើមអញ្ចឹងបងប្អូនបងប្អូនឬក៏យើងមានបងប្អូនណាទៅការអាចតាក់ទងមកកាន់ខ្ញុំបានបាទតនរតនាបាទ Facebook page OK អរគុណច្រើនអ្នកនរគ្នា។